ចាសសូមរកយើងសួរបងប្អូនទាំងអស់គ្នាចាសឥឡូវនេះខ្ញុំក៏ជាបុគ្គលិករបស់លោកគ្រូអសបរាសួរសិង្ហួរណាចាសអញ្ចឹងឥឡូវនេះខ្ញុំមកធ្វើការណែនាំពីផលិតផលរបស់យើងមួយជូនដល់បងប្អូនទាំងអស់គ្នាចាសនេះគឺជាប្រភេទស្រាសបរាណមេងហេងប្រភេទពិសេសណាសម្រាប់បងប្អូនដែលគាត់មានជំងឺជាមួយនៅសម្រាប់បងប្អូនដែលគាត់មានជាមួយនឹងជំងឺស្លាប់មួយជំហៀងខ្លួនលើឈាមទឹកនោមផ្អែមណានេះគឺត្រូវជាមួយអសបរាណរបស់យើងគម្របដល់ព